ឡងនេះនឹងប្រិមត្តជាទីមេត្រីបានិយាយពីឈ្មោះកែម៉ូនីតាប្រហែលជាមានបងប្អូនយើងមិនច្រើនអ្នកនោះទេដែលបានស្គាល់ក៏ប៉ុន្តែបើយើងរៀបរាប់ប្រាប់ថាគឺជាតួអង្គស្រីដែលដើរតួក្នុងរឿងទេពធីតាក្បូលមាសគឺជាតួអង្គកាច់ឆ្នេះដែលមានឈ្មោះថាឆោមកែគឺពិតជាម្នាក់ស្គាល់ច្បាស់តែម្ដង ជាមួយនឹងខ្សែភាពយន្តភាពទាំងទស្សនីយភាពថ្មីនៃសាច់រឿងចាទេពធីតាក្បូលមាសដែលទៅតែនឹងបញ្ចប់ទៅចាការពីពេលថ្មីថ្មីនេះផងដែរនោះចាលោកអ្នកគឺបានស្គាល់ច្បាស់តែម្ដងជាមួយនឹងតួអង្គស្រីចាដែលមានចរិតកាច់ឆ្នេះនិងពឹសពលខ្លាំងបំផុតនោះនៅក្នុងរឿងទេពធីតាក្បូលមាសចាគឺតួអង្គឆោមកែដែលឈ្មោះពិតរបស់នាងគឺកែម៉ូនីតា នៅក្នុងសាច់រឿងមួយរឿងនេះកែម៉ូនីតាគឺបានធ្វើឲ្យគ្រប់គ្នាក៏ដូចជាទស្សនិកជនជាច្រើនគឺបានស្គាល់អំពីសមត្ថភាពនៃការសម្ដែងរបស់នាងជាមួយនឹងការបញ្ចេញនូវទឹកមុខកាយវិការតួអង្គកាច់ឆ្នេះគឺពិតជាស័ក្តិសមជាទីបំផុត បាទតបីនាងជាតារាថ្មីដែលទៅនឹងរះនិងមានភាពវ័យក្មេងយ៉ាងណាក្តីក៏ប៉ុន្តែសមត្ថភាពគឺពិតជាគួរឲ្យសរសើរតែម្ដង ក្រឡេកមកកាន់បច្ចុប្បន្នភាពនៃកែវម៉ូនីតាវិញយើងសង្កេតឃើញថាតារាស្រីដែលមានរូបរាងស្រឡូនខ្ពស់ស្រឡះរូបនេះគឺតែងតែនិយមបង្ហោះនៅរូបភាពជាច្រើនសន្លឹកដែលពោពេញទៅដោយភាពស្រស់ស្អាតនិងទាក់ទាញនៅលើចាគណនីផេកផ្លូវការរបស់នាងផ្ទាល់តែម្ដង ដែលនៅក្នុងនោះយើងតែងតែបានឃើញកែម៉ូនីតាគឺត្រូវបានសម្អាងការជាច្រើនបានជួលនាងឲ្យថតឲ្យនិងការបង្ហាញជូននៅរូបថតបែបលក្ខណៈជា fashion ឬក៏តារាបង្ហាញម៉ូដជាដើម គ្រប់គ្នាគឺកាន់តែបានដឹងច្បាស់តែម្ដងបន្ទាប់ពីកែម៉ូនីតាគឺបានបង្ហោះនៅរូបថតមួយសន្លឹកនិងបានសរសេររៀបរាប់ពីបំណងប្រាថ្នារបស់នាងកាលពី14ឆ្នាំមុនមកម្ល៉េះ ដោយនៅក្នុងនោះយើងឃើញចាមានរូបកុមារីម្នាក់ឈរច្រិតចង្កេះអមជាមួយនឹងស្នាមញញឹមនិងរូបថតមួយសន្លឹកទៀតគឺជាកែវម៉ូនីតាដែលបានដើរបង្ហាញម៉ូតការសរសេររៀបរាប់យ៉ាងដូច្នោះដែរគឺធ្វើឲ្យគ្រប់គ្នាបានដឹងមួយរយភាគរយតែម្ដងថានាងស្រឡាញ់ចាវិស័យដើមម៉ូតនេះតាំងតែពីនៅក្មេង កែម៉ូនីតាបានសរសេរថានិយាយទៅស្រឡាញ់វិស័យដើមម៉ូតតាំងពីនៅក្មេងហើយពេលនោះពេលនេះក៏បានសម្រេចនៅក្តីស្រមៃរបស់ខ្លួនបានបន្តិចម្ដងទោះបីមិនទាន់បានជោគជ័យ100%តែនឹងខិតខំឲ្យអស់ពីសមត្ថភាពដើម្បីបំពេញក្តីសុបិននេះ 14 challenge បាទទោះបីជារូបភាពមួយសន្លឹកនេះត្រូវបានបង្ហោះជាយូរហើយយ៉ាងណាក្តីក៏ប៉ុន្តែតាមរយៈសម្ដីរៀបរាប់តែប៉ុណ្ណេះប្រិមិត្តគឺពិតជាបានជ្រាបតែម្ដងអំពីចាស់កែម៉ូនីតាដែលជាតារាស្រីមួយឌួងពោពេញទៅដោយឆន្ទៈនិងការតស៊ូនៅក្នុងវិស័យដែលខ្លួនស្រឡាញ់ ជាចុងក្រោយក៏សូមអញ្ជើញអស់លោកអ្នកនាងតាមដែលរូបភាពដ៏ស្រស់ស្អាតជាច្រើនសន្លឹករបស់កែម៉ូនីតាចាហើយសូមកុំភ្លេចចុច Subscribe និងរង្កណ្ដឹងដើម្បីទទួលបាននូវព័ត៌មានទាក់ទងទៅនឹងរឿងរ៉ាវនៅក្នុងសង្គមក៏ដូចជាសិល្បៈកំសាន្តជាដើម។